និយាយពីពាក្យថាបុណ្យមួយម៉ាត់សិនពាក្យថាបុណ្យយើងសរសេរអក្សរបអក្សរអូណណជាងយោជាភាសាសំស្ក្រឹតអនុពលយោខ្មែរយើងសម្រួលមកអានត្រឹមតែបុណ្យភាសាបាលីថាបញ្ញាបញ្ញាមកពីបុរៈនិងនិយាយសន្តានាងបណាតិសោធេតៃតៃជាបញ្ញាធម្មជាតិឬក៏សភាវៈណាញាងចិត្តឲ្យស្អាតឲ្យបរិសុទ្ធឲ្យពុះពេញឲ្យឈ្មោះថាបុណ្យអញ្ចឹងណាតើអ្នកស្ដាប់ប៉ុណ្្នឹងទៅយើងនេះប្រហែលយល់បន្តិចមានន័យថាពាក្យថាបុណ្យហ្នឹងគឺជាសភាវៈដែលដុះឡើងក្នុងចិត្តក្នុងកណៈហ្នឹងអត់មានអកុសលអត់មានបាបអត់មានភាពសៅមកអីផ្សេងផ្សេងកើតជាមួយគ្នាទេពីព្រោះខ្មែរនេះក៏មានពាក្យថាបុណ្យហើយនឹងបាបដោយទឹកហើយនឹងប្រេងទឹកហើយនឹងប្រេងអត់ចូលគ្នាទេអញ្ចឹងយល់ណាចាំបានពាក្យថាបុណ្យឬក៏បញ្ញាបុណ្យហ្នឹងគេប្រែថាពេញវាពេញដោយសេចក្តីល្អតែម្យ៉ាងក្នុងកណៈតែបុណ្យកើតសភាវៈល្អល្អសម្បយោគធម៌វាកើតជាមួយអញ្ចឹងក៏យកក្នុងកណៈសធាកើតតែបុណ្យនិយាយពីបុណ្យគឺនិយាយពីសធាក្នុងកណៈសធាកើតពីព្រោះសធានឹងកើតនៅក្នុងអភិធម្មថានៅក្នុងសោភណៈចេតសិក25គឺសធាជាខាងដើមបញ្ញាជាខាងចុងក្នុងកណៈដែលសធាកើតបុណ្យពិតប្រកបកើតអកុសលអត់នៅជាមួយបានទេតោះនេះបាទអកុសលអត់នៅជាមួយបានអញ្ចឹងបានបុណ្យកុសលប្រែទៅពេញនៃឲ្យស៊ីជម្រៅមួយទៀតនិយាយក៏មានពាក្យថាបុណ្យកុសលឃើញពាក្យថាកុសលមកពីកុសលនឹងលោកបានន័យថាធម្មជាតិតែកាត់ផ្ដាច់នៅកុសលគឺសំដៅដល់បាបធម៌ណាណាក្នុងកាលៈដែលបុណ្យកើតវាកាត់ផ្ដាច់ដល់បាបធម៌នឹងតែម្ដងបើដូចយើងទឹកដែលយើងទឹកល្អយើងដាក់សាជូទៅអាសាជូនោះប្រៀបដូចជាបុណ្យកុសលដែលកាត់ផ្ដាច់អាភិបកកនោះណាឲ្យទឹកនោះស្អាតបានបើនិយាយអំពីបុណ្យឬកុសលនោះទៀតអាចរបស់វាមាន5យ៉ាងអាចរបស់វាណាអាចរបស់បុណ្យកុសលមានតាមទី1គេហៅថាសន្តរដ្ឋៈគឺអាចនៃបុណ្យគឺវាមានភាពស្អាតតែម្ដងឃើញក្នុងគណៈដែលយើងរៀបចំចង្ហាន់ហ្នឹងយើងមើលមកភាពស្អាតទេខ្លះតាំងពីការតបតែងខ្លួនក៏ស្អាតតាមនឹងឃើញយើងនឹកបើនៅបើលោកអត់មកទេអត់ប្រគេនចង្ហាន់លោកទេមិនក៏បានដែរមែនទេយើងតាមអាភិស័យធម្មតាបើដល់លោកមកសក់ក៏រៀបស្អាតបន្តិចទៅខោអាវក៏ត្រូវថាណាសមស្អាតបន្តិចទៅឃើញយើងដៃក៏រៀងបើសិនធម្មតាវាចាំបាច់ស្ពះទៅយូរនោះហ្នឹងមែនទេពេលបងវាជួយរៀបចំទៅសុបឯងរៀបចង្ហាន់ទៅបើខ្លួនឯងដួសថាពីដួសបាយថាពីឆ្នាំមកដាក់សឡក្នុងបាយក៏ហូបបានហ្នឹងតែមែនទេបើដល់ពេលលោកមកមែនណាឃើញស្តរ៉េបមើលរ៉េបឯងតាំងទៅរៀបមានក្បួនមានខ្នាតឯងចឹងទៅមើលទៅមើលសោភ័ណភាពគេបុណ្យវាមានសភាពស្អាតចឹងអាស្អាតខាងក្រៅមកវិស័យថាមកវិចិត្រវាស្អាតខាងក្នុងមកសំតរាប់ថាឃើញទី2អត្ថរបស់បុណ្យខ្លំសពរបស់គេឆេកថាឆេកថានោះបានគេថាបុណ្យនោះវាប្រលឹកឲ្យឆ្លាតហ្មងឲ្យឆ្លាតហ្មងឃើញការដែលរៀបដូចជាចង្ហាន់មួយមុខនេះចឹងដោយអំណាចបុណ្យវារៀបឲ្យឆ្លាតឲ្យយើងឆ្លាតហ្មងមើលមានក្បួនមានអីចេញមកដូចជាកម្រងផ្កាចឹងឃើញវាប្រលឹកឲ្យបុណ្យនោះវាស្វ័យប្រវត្តិរៀបចំឲ្យស្អាតចឹងមិនស្អាតទេសពរបស់ខ្មែរយើងវាស្អាតស្អាតហ្នឹងហើយអញ្ចឹងបុណ្យអាចរបស់បងគឺឆ្លាតចឹងទី1ស្អាតទី2ឆ្លាតឃើញសត្វតែផ្នែកកុសលទាំងអស់ទី3គឺចောက်ព្រលាទី3អរោគ្យថាបានថាបុណ្យហ្នឹងគឺជាសភាពដែលអត់មានរោគអត់មានរោគពាក្យថារោគបានន័យថាភាពចាក់ដោតគឺសំដៅដល់កិលេសធម៌ទាំងឡាយ
វាអត់មានចាក់ដោតដោយតរិសធម៌ទាំងឡាយដោយលោភៈដោយទោសៈដោយមោហៈក្នុងឋានៈបនកើតលោភៈទោសៈមោហៈអត់កើតតរិសធម៌អត់កើតទេអញ្ចឹងពាក្យថាមិនមានរូបនោះគឺថាអត់មានភាពសៅហ្មងដោយតរិសទាំងឡាយកើតជាមួយនឹងបននឹងទេឃើញទី3ទី4គេថាអនិច្ចវច្ចៈថាបននោះគឺវាធ្វើឲ្យយើងខ្លាយទៅជាមនុស្សអត់មានកំហុសអត់មានទោសបីអនិច្ចវច្ចៈថាវច្ចៈនោះទោសអនិច្ចវច្ចៈថាបានអត់មានទោសអញ្ចឹងការដែលបនកើតយើងនិយាយសាមញ្ញធម្មតាថាបនកើតតាមផ្លូវណាផ្លូវកាយផ្លូវវិជ្ជាផ្លូវចិត្តប្រព្រឹត្តទៅជាកាយបសោជាយស្អាតកាយវច្ចៈបសោជាយស្អាតវិជ្ជាមេណោបសោជាយស្អាតចិត្តបននោះគឺវាកើតតាមរយៈផ្លូវកាយផ្លូវវិជ្ជាផ្លូវចិត្តហ្នឹងហើយហើយបានជាញាំងកាយឲ្យស្អាតវាចាឲ្យស្អាតចិត្តឲ្យស្អាតបានដោយសារកុសលមូលរបស់វាគឺអលោភៈអតោសៈអមោហៈគឺបញ្ញាពីព្រោះក្នុងបនគឺវាមានឫសគល់វា3ហ្នឹងឯងអលោភៈអត់លោភអត់ចង់បានរបស់គេអតោសៈអត់មានកំហឹងគំនុំគំគួនអមោហៈគឺបញ្ញាកើតឡើងទើបបននឹងកើតឡើងផលិតផលជាសុខអញ្ចឹងអាចរបស់បនទី5គឺសុខវិបាកថានៅក្នុងបរមត្តសុខវិបាកថាគឺមានផលជាសុខមានផលជាសុខអញ្ចឹងក្នុងគណៈជួបទុកតាមផ្លូវកាយក្នុងគណៈជួបទុកតាមផ្លូវចិត្តយ៉ាងណាយ៉ាងណាដែលជាទុក្ខវេទនាជាទោមនស្សវេទនាអីហ្នឹងគឺជាវិបាករបស់កម្មគឺអកុសលដោយអាត្មាគ្រូថាអញ្ចឹងហ្នឹងជាផ្នែកអកុសលមួយដែរហ្នឹងនឹងគឺសភាពបនយ៉ាងណាដល់តែយើងនិយាយពីសភាពបនហ្នឹងបនហ្នឹងគឺបនបន្តកោតឯងសំនួរដែលរបងសួរគឺយើងច្រើនតែច្រឡំបននិយាយអរគាត់ស្ដាប់យើងជំនួយបននិយាយបើកមកបើកទៀតថាយើងបនបើកម៉ាកាធីងបនម៉ាកាធីងហ្នឹងបនប្រម៉ូសិនហ្នឹងបនពាណិជ្ជកម្មហ្នឹងបនម៉េចបនប្រអួតគេបនឲ្យគេកសាលនឹងឯងមានត្រកច្រើនមកធ្វើបនថាគេថាមិនសមធ្វើបនខ្លះទៅណាយល់ហើយធ្វើបនឲ្យគេរសារទៅតែគេមិនរសារអត់ធ្វើទេអ្នកខ្លះធ្វើបនដើម្បីដូរយករបស់អ្វីមួយទៅបើស្គាល់បនច្បាស់បនគឺនិយាយតែពីរឿងចិត្តទេអញ្ចឹងបានរឿងបនប្រកបដែលស្មានលើខាងដើមអញ្ចឹងទី1សន្តរដ្ឋៈគឺមានភាពស្អាតពីខាងក្នុងទី2ឆេកថាឆ្លាតបននោះវាធ្វើឲ្យឆ្លាតទី3អារោគជាថាគឺអត់មានរោគគឺអត់មានកលេសអត់មានលោភៈនៅក្នុងហ្នឹងទី4អនិច្ចវច្ចៈថាអត់មានទោសទី5មានផលជាសុខបើល្អតាមរបៀបអាចរបស់បន5យ៉ាងបានសុខតាមយ៉ាងគ្រប់ឃើញទេអញ្ចឹងបនក្នុងសង្គមមនុស្សយើងបនយកមុខយកមាត់ច្រើនហើយបើយើងសិក្សាពីបនប្រកបមានអីបញ្ញក្រិយាវត្ថុដល់ទៀនការធ្វើទៀនមួយក្នុងចំណោមដល់បន្តពីទី1ហ្នឹងទៅទី1ហ្នឹងអស់លុយយល់ណាទានអ្នកហ្នឹងអស់លុយតាមរយៈបណ្ឌបានចៃវរៈសនាសនៈគ្លៀងភេជ្ជៈចង្ហាន់បនចោលនេះស្អីអាហ្នឹងអស់លុយក្នុង9ទៀតអត់មានអស់លុយទេបងណាទានអស់លុយសិលអត់អស់ភិមនីអត់អស់បំរើភ្ញៀវសេវាកម្មអត់អស់គោរពឲ្យនំតូនអត់អស់ស្ដាប់ធម៌អត់អស់សំដែងធម៌អត់អស់ចែកបនឲ្យគេអត់អស់អនុមោទនាត្រេកអរសេរីល្អបងអ្នកដទៃអត់អស់តម្រង់ទឹកໄថឲ្យត្រង់អត់អត់ក្នុងបញ្ញកិរិយាវត្ថុ10អស់លុយតែមួយទេប៉ិនលុយដែលអស់នឹងទៀតប្រសិនបើយើងមិនស្គាល់បងច្បាស់ទេអស់លុយហើយអត់បានបងក៏អាចទៅបានបាបវិញក៏វាដែរបាបអីគឺ
ធ្វើរូបភាពមើលទៅដូចបំប៉ុន្តែលោភៈកើតឡើងក្នុងចិត្តតោះនេះខ្ញុំធ្វើដើម្បីគេសរសើរធ្វើដើម្បីចិត្តសប្បាយសប្បាយអ្នកខ្លះធ្វើបំយកបំធ្វើត្រៃមុខខ្មែរយើងថាយកបំធ្វើត្រៃមុខប៉ុន្តែតាមពិតប្រកបដោយភាពចង់បានអ្វីមួយយ៉ាងឋានៈតួនាទីមុខមាត់ផ្សេងផ្សេងអ្នកខ្លះធ្វើអំពើបាបក្នុងសង្គមច្រើនពេកធ្វើបំប្រឡប់គេថា